សុំ5អោនក្បាលម្ដងត្រូវជំពាក់អោន2ដងអោន2ដងជំពាក់អោន3ដងអោនមួយជីវិតខ្មែរអត់ឯករាជ្យបានទេប្រឹងរស់ងើបឈរឡើងដើម្បីការពារឯករាជ្យអធិបតេយ្យរបស់ប្រទេសដើម្បីការពារសន្តិភាពរបស់ប្រទេសខ្ញុំមកជប៉ុនមិនមែនមកឲ្យអាបេស្ដីឲ្យទេសូមជម្រាបខ្ញុំនិយាយចឹងនិយាយមុខជប៉ុនខ្ញុំមកនេះមកពិភាក្សាជាមួយអាបេមិនមែនមកឲ្យអាបេស្ដីឲ្យទេការប្រតិបត្តិការធម្មតាការនិយាយគ្នាវាមាននេះទៀតមានចំណុចស្របគ្នាមានចំណុចមិនស្របគ្នាជប៉ុនមានផលប្រយោជន៍របស់ជប៉ុនកម្ពុជាមានផលប្រយោជន៍របស់